អូនណែអឺមកដាក់ទូរស័ព្ទឆ្ងាយពីខ្លួនចាំមកផ្លេតមកដាក់ចេញសិនពីព្រោះថានៅក្នុងបន្ទប់នេះអត់មានសេវាទេអត់ទេមានឯណាមកស្រឡាញ់អូន